រដ្ឋសភាជន្ជជនជាទីគោរពសម្តេចឌីជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអည်ដឹងថាការឧបត្ថម្ភពីសភារដ្ឋជនសម្រាប់ប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 មានទឹកប្រាក់79លានដុល្លារហើយការបញ្ជាក់យ៉ាងច្បាស់លាស់របស់សម្តេចឌីជោហ៊ុនសែនបានធ្វើឡើងនៅថ្ងៃទី25ខែមីនាឆ្នាំ2020ក្នុងឱកាសអញ្ជើញជួបសំណេះសំណាលក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្តេចឌីជោប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 ប្រមាណជាង400នាក់ សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបាននឹងថាការឧបត្ថម្ភរបស់សប្បរសជននានាសម្រាប់ធ្វើសកម្មភាពប្រយុទ្ធប្រឆាំងនឹង Covid-19 មានទឹកប្រាក់ចិត5.9លានដុល្លារអាមេរិកហើយការបញ្ជាក់របស់សម្តេចតេជោនាយករដ្ឋមន្ត្រីបានធ្វើឡើងនៅព្រឹកថ្ងៃទី25ខែមិនិលឆ្នាំ2020ក្នុងឱកាសជួបសំណែសម្ណើជាមួយក្រុមគ្រូប៉ែតស្ម័គ្រចិត្តសម្តេចប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ចំនួន400នាក់ក្នុងឱកាសនោះសម្តេចតេជោហ៊ុនសែនបានថ្លែងអំណរព្រះគុណថ្វាយព្រះមហាក្សត្រនិងព្រះមហាក្សត្រីដែល បានសបប្រើរិទ្ធិហរតិប្រទៀនប្ររីចត្របផ្ដัวខ្លួនសម្រាប់ដោះស្រាយបញ្ហារិទ្ធិរាដាននៃជំងឺ Covid-19 សម្តេចតេជោហ៊ុនសែនថែមទាំងបានថ្លែងអំណរគុណដល់សបរសជនទាំងអស់ចំពោះការចូលរួមបរិច្ចាគថវិកាផ្ដัวខ្លួនផងដែរហើយសម្តេចចាត់ទុកថានេះគឺជាកាយវិការបង្ហាញពីទឹកចិត្តសបរសធម៌នឹងការចែកជួយគ្នាទៅវិញទៅមកប្រមុខដឹកនាំរាជរដ្ឋាភិបាលកម្ពុជាមានប្រសពបានចិញ្ចាយ៉ាងដូចនេះថាតាមនាមឲ្យរាជរដ្ឋាភិបាលសូម អពុគុណចំពោះព្រះមហាគษัตริតិសការៈក៏ដូចជាសម្ដេចព្រះវរៈរាជមេដាជាតិខ្មែរសម្ដេចម៉ែដែលព្រះអង្គបានចូលរួមវិភាកទានដោយចាប់ផ្ដើមមុនគេនៃការបរិយជទីននៃជំនួយដ៏សប្បុរសនេះចេញពីព្រះមហាគษัตនឹងចេញពីសម្ដេចម៉ែរបស់យើង ប្រមាណថា100,000ដុល្លារសម្ដេចម៉ែ200,000ដុល្លារបន្ទាប់ទៅសពរោះជួនក៏បានចាប់ប្រើចូលរួមតាមបារោពេលនេះធារបិការនៃការចូលរួមរបស់សពរោះជួនបានប្រមាណជាជើង8លៀនតោះហ៎ជិត9លៀនហើយជិត9លៀនវិជើង8លៀនហ្នឹងវាទៅហើយពណ៌ហ្នឹង អពលអាជិត9លៀននិងអាជើង8លៀននោះគឺវាអត់មានអីខុសគ្រាប្រវាតបែបសមអក្គុណជាមួយនឹងអអប្រគុណចំពោះប្រការណាប្រមាខស្ដាត់ក៏ជឿសម្ដេចមហាចិត្តិសីស្ការៈអក្គុណចំពោះសឧបករណ៍ជំនាញនេះរបានចូលរួមបន្តច្រើនបន្តតិចបន្តតិចបន្តច្រើននេះបង្ហាញពីទឹកចិត្តដែលខ្មែរចេះឆ្ល lãi គ្នា ហើយកាយកយើងប៉ុណ្ណាក្រន្តពួររត់របស់យើងចំនួនទឹកប្រាក់ជាង8លានដុល្លារណាតែចូលតែប្រហែលថ្ងៃនេះចូលតែប្រវត្តិថ្ងៃនេះហើយយើងនឹងបន្តទទួលតែសារជំងឺនេះវាអត់តស្ងប់ទេអត់តស្ងប់ទេហើយយើងក៏មិនតបានប្រើប្រាស់នៅធារិកានេះដល់ឡើយដែរតែយើង ត្រូវរៀបជប់នៅធេវិកាហើយបើសិនជាធេវិកានេះនៅសល់បន្តជំងឺឬបែរជាស្ងាត់ទៅវិញធេវិកានេះនៅសល់គោលដៅរបស់ខ្ញុំបងវាយទៅមូលធិគុណធបុផាទៅវិញព្រោះបើសិនជាសល់យើងត្រូវប្រើអានឹងទៅគុណធបុផាហើយយើងបន្តការចំណាយចរន្តទៅលើ វិស័យសុខាភិបាលដែលមិនមែនជាកូវីដប៉ុន្តែឥឡូវនេះគេចូលមកសម្ដៅកូវីដកូវីដមិនតាន់ច្បាស់ថែវិការនេះត្រូវតែរដ្ឋាភិបាលទុកនិងប្រោសប៉ះនៅក្នុងសកម្មភាពប្រជាជននិងកូវីដ19 បតាម process សម្ដេចតេជោហ៊ុនសែនសម្ដេចនៅតែទទួលថាវិការសបរសជននៃរហូតដល់ការរីករាយដែលជំងឺកូវីដ19ត្រូវបានបិទបញ្ចប់សម្ដេចតេជោបានបញ្ជាក់ថាក្រោយពេលធ្វើសកម្មភាពប្រយុទ្ធជំងឺកូវីដ19ត្រូវបានបិទបញ្ចប់ហើយថាវិការសបរសជនបាននៅសល់នឹងត្រូវបង្រ្កាបទៅមុននីតិកុណធៈបុផាឬចំណាយលើសិក្តីត្រូវការចាំបាច់របស់សុខាភិបាលសូមបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី18ខែមីនាឆ្នាំ2020បានចេញសិក្តីសម្រេចមួយបង្កើតគណៈកម្មការ ជាប្រជុំប្រចាំនឹងជំងឺកូវីដ19គណៈកម្មការនេះដឹកនាំដោយសម្ដេចតេជោហ៊ុនសែនអមដោយអនុប្រធាន5រូបនិងសមាជិកជាង40នាក់ដែលក្នុងនោះមាន20នាក់មកពីបណ្ដាក្រសួងស្ថាប័ននានានិងសមាជិកដតៃទៀតជាអភិបាលរដ្ឋនីខេតទាំងអស់នៅកម្ពុជា